តានេះនឹងមានរឿងអីអត់តាខ្ញុំចង់ស្ដាប់រឿងអត់តា អូយស្អីរាចៅចង់ស្ដាប់រឿងទៀតហ៎បើរឿងតាមមិនចេះខ្វះទេឥឡូវចាំតានិយាយស្ដាប់មួយរឿងអឺចៅរឿងតាមមិនចេះខ្វះទេចង់ស្ដាប់រឿងហ៎អឺយកចាំតានិយាយមួយរឿងអារឿងហ្នឹងវិញចេះរឿងនេះតោះហើយនឹងចៅនិយាយហ្នឹងក៏ពិសាបាយថ្ងៃត្រង់ហើយក៏ចូលចិត្តសម្រាន ហើយយាយហ្នឹងគាត់ស្លៀកសរងហើយមួយគាត់ហូបបាយហើយជួយថ្ងៃត្រង់ហើយគាត់សម្រានអញ្ចឹងទៅហើយក៏មានចៅគាត់ហ្នឹងរត់លេងក្បែរគ្រែចុះឡើងចុះឡើងហ្នឹងទៅហើយគាត់ចៃដល់ហ្នឹងគាត់សម្រានលមៀលចុះលមៀលឡើងទៅរបូតសរងលិចប្រាប់គេខ្មាស់គាត់ហើយដល់អាចៅបើឃើញអញ្ចឹងវាភ្ញាក់ខ្លួនយីយាយ ហើយទៅបៅនៅនឹងតាំងពីអង្កាលមិនបានមិនរត់ថ្នាំលាបចំចៅរថ្នាំលាបឲ្យយាយនោះរត់វឹងទៅទៅយកមកសៅយកមករយលើតបៅយាយហើយក៏វាទាញសរងគ្របឲ្យយាយហើយវារត់លេងទៅបាត់ទៅដល់ពេលអានោះទៅបាត់ទៅយាយគាត់ភ្ញាក់ពីសម្រានហ្នឹងគាត់ឈឺបត់ជើងតូចគាត់ទៅបាត់ជើងតូច គុយប៉ុកកាត់អោនមើលឃើញម្សៅឡើងសស្គុះពេញអីអីរបស់គាត់គាត់ភ្ញាក់ខ្លួនព្រើតយីអាចោមរាយនេះវាខានស៊ីយូវាដោះផ្សិតដល់ម្លឹងហេ តាលុ។